អើយសាច់ចាយអាណាទឹកហូរនាំយកទឹកភ្នែកគ្រាដែលបាយចង់ស្នាមកស្ទឹងឈ្មោះស្ទឹងសំកាទីដែលខ្ញុំធ្លាប់តាមកលំហែនឹងស្រីពេលខ្ញុំជួបស្នាមានតែស្ទឹងនៅជាគ្នាធ្លាប់លឺពីខ្ញុំចចាពីងសន្យាក្នុងរាត្រីស្ទឹងអើអ្នកជាសាមសីពេលនេះខ្ញុំធ្លាតស្រីស្រីបាក់ចិត្តពីខ្ញុំក្តីរំពឹងដោយទឹកស្ទឹងហោខ្យល់ធ្ងោនោះសសំឡេងក្រៀមក្រំសត្វបាំងសីក្លៀតចាំងព្រោះនំខំស្រាច់ញុំទាល់តែទួងចិត្តខ្លោចផ្សាស្ទឹងសំងាត់អើយលាហាបើសិនអ្នកដឹងរឿងខ្ញុំសូមលាក់ទុកក្នុងអារាសូមស្ទឹងកុំប្រាប់អ្នកណាមើលមិនខ្ញុំមានពីបាទជាស្នាហាបាត់បង់សាខាទាំង3របស់យើងខ្ញុំ JBL សូរូមក្នុងផ្សារទំនើប City Mall ជាន់ផ្ទាល់ដីលេខទូរស័ព្ទ070 899 788 JBL សូរូមទល់មុខផ្សារហេងលីលេខទូរស័ព្ទ098 767
448 017 767 447 JBL សូរុំទល់មុខផ្សារឃ្លាំងរំសេវលេខទូរស័ព្ទ093 882 666 070 39 5103